បាទនេះជាប្រភេទម៉ាស៊ីនបាទឌីឡុងនេះអឺ ទឹកខ្នំនេះបាទនេះជាប្រភេទទឹកខ្នំបាទទឹកខ្នំរបស់ម៉ាស៊ីនដីឡុងនេះបាទឌីឡុងនេះ ហើយយើងលៀងគាត់ហើយឡូខេចាំតិចហើយយើងនឹងធ្វើការបន្តមើលជាមួយជាងតអត់បាទនៅក្នុងការសម្រាប់ជាមួយនឹងទឹកថ្នាំមួយនេះបាទទឹកថ្នាំមួយនេះបាទទឹកថ្នាំនេះដល់ពេលយើងពេញម៉ាស៊ីនឌីឡុងនេះ បាទនេះជាងចាប់ដើមក្លីនហើយបាទតតតជាមួយនឹងម៉ាស៊ីនបាទម៉ាស៊ីនកាហ្វេបាទហើយចុះមិនមានក្លីនតែត្រឹមតែបើនៅខាងក្រុងតិចក្លីនតែនៅខាងក្រៅបាទនេះហើយជាងនេះគាត់គាត់ឈ្មោះពូថនបាទចង់តតតជាប់ចង់តតជាមួយនឹងគាត់អីបាទខអាចខតតតជាមួយគាត់បានហើយម្នាក់នោះគឺបាទជាខាងគ្រូបារីស្តាផ្នែកជំនាញបាទនៅខាងក្រុមហ៊ុនកូហ្វីតែម្ដងនៅក្នុងសូរូមបាទសូរូមខេត្តសៀមរាប ຕ້ອງຕັກອີສະອາດອັດອັດມາຢຸມນະຢຸມຖອນຄລີນຫາຍຍັງມາຢຸມເລິກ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 ເລິ
ไอ้ถูกไหมหืมมาถึงดอมมูลไฮเด็กกดปากเสร็จท้ายอ่ะจังมาเซ็นติงเตอร์รวบป่วนละเลยกดยอมเอาดูดมาเซ็นมารอยปีรอยจังบ้านเลยnhiều ở tỉnh tân tới cô lô là tăng vào về cái khang kia đi cùng với